អរគុណលោកលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិRFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាទីហ៊ានកម្ពុជាឡាវប្រឈមមុខគ្នានៅព្រំដែនមួយប្រើខណៈប្រធានរដ្ឋឡាវត្រៀមមកទស្សនកិច្ចនៅភ្នំពេញអេស៊ីលីដាថាក្រសួងពាណិជ្ជកម្មឲ្យពេលវេលាខ្លីនៅក្នុងការផ្លាស់ប្ដូររូបសញ្ញារឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ាខ្ញុំបញ្ចាំងលើកដំបូងក្រោមដំណត់ទឹកភ្នែកមហាជនខ្មែរអាមេរិកសន្យាថានៅតែជាសម្ព័ន្ធមិត្តអឺរ៉ុបខណៈរុស្ស៊ីប្រឹងបញ្ចប់បញ្ចូលឲ្យងាកទៅខាងខ្លួន ចិនអាកានាំចូលជួងថ្មពីកូរ៉េខាងជើងRFI យោធាកម្ពុជាវិរៈការពារព្រំដែនលេខ101ប្រចាំខេត្តស្ទឹងត្រែងបានប្រឈមមុខជាមួយនឹងយោធាឡាវមួយប្រើកាលពីថ្ងៃទី17ខែកុម្ភៈបន្ទាប់ពីពួកគេបានចូលមកក្នុងទឹកដីកម្ពុជាដែលប្រដាប់ដោយអាវុធផងសកម្មភាពរបស់យោធាឡាវត្រូវបានគេអះអាងថាគឺដើម្បីរារាំងសកម្មភាពស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង តែភាគីកម្ពុជាអះអាងថាគឺស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហើយការនេះមិនបានឈានដល់ការផ្ទុះអាវុធដាក់គ្នានោះទេវ៉ាសំណប់រីកា ការប្រជុំមុខដាក់គ្នារវាងយោធាការពារព្រំដែនកម្ពុជាឡាវបានកើតឡើងតាំងពីសប្តាហ៍មុនមកម្លេះក៏ប៉ុន្តែទើបតែនៅថ្ងៃទី 17 ខែកុម្ភៈកន្លងទៅនេះដែលការប្រជុំមុខដាក់គ្នាកាន់តែមានសភាពតានតឹងឡើងពោលគឺនៅពេលដែលក្រុមទាហានឡាវមួយក្រុមមកពីខេត្តអាតាបានបង្កើនចំនួនចូលមកក្នុងទឹកដីកម្ពុជាដែលប្រដាប់ដោយអាវុធមកជាមួយផងបើតាមការចុះផ្សាយរបស់កាសែតនៅក្នុងស្រុកនៅថ្ងៃនេះដោយបានដកស្រង់ប្រភពពីភាគីឡាវបានអះអាងថាសកម្មភាពរបស់យោធាឡាវចូលមកក្នុងទឹកដីកម្ពុជានេះ គឺដើម្បីរៀបរៀងសកម្មភាពស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាវឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងប៉ុន្តែភាគីកម្ពុជាវិញបានអះអាងថាចំណុចដែលទាហានឡាវចូលមកខាមឃាត់នេះគឺជាដែនដីរបស់កម្ពុជាហើយការស្ថាបនាផ្លូវនេះក៏មិនបានធ្វើឲ្យប៉ះពាល់ដល់ទឹកដីរបស់ឡាវដែរប៉ុន្តែយ៉ាងណាក៏ដោយការប្រឈមមុខដាក់គ្នាតែមួយប្រើនេះមិនបានឈានទៅដល់ការផ្ទុះអាវុធដាក
ដំបន់អូតាងាវនោះគឺស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាប៉ុន្តែភាគីឡាវបានចាត់ទុកដំបន់នោះថាជាដំបន់មិនទាន់ដាច់ស្រេចហើយបានទាមទារម្ដងជាពីរដងឲ្យភាគីកម្ពុជាពិចារណាឡើងវិញនិងរក្សាដំបន់នោះនៅក្នុងស្ថានភាពដូចដើមបើតាមលោកវ៉ាគឹមហុងភាគីទាំងពីរគ្រោះនឹងជួបប្រជុំគ្នានៅខែក្រោយនេះបន្ទាប់ពីមានហេតុការណ៍ខាងលើទោះជាយ៉ាងណាក៏ដោយសម្រាប់កម្ពុជាសកម្មភាពរបស់យោធាឡាវកំពុងបង្កនៅភាពស្មុគស្មា
ដែលប្រធានរដ្ឋឡាវលោកប៊ុនយ៉ាងវរជិតនិងមកបំពេញទស្សនកិច្ចជាផ្លូវរដ្ឋនៅកម្ពុជានាសប្តាហ៍ក្រោយក្នុងដំណើរទស្សនកិច្ចដែលគ្រោងនឹងធ្វើចាប់ពីថ្ងៃទី 22ដល់ថ្ងៃទី 23ខែកុម្ភៈនោះលោកប៊ុនយ៉ាងវរជិតដែលទើបតែចូលកាត់ដំណើរថ្មីកាលពីខែមេសាឆ្នាំ2016នឹងចូលក្រាបបង្គំគាល់ប្រមហាក្សត្រកម្ពុជានៅឯប្រទេសបរមរាជវាំងនិងជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯវុយមានសន្តិភា
ចាត់ថាតើគណៈបកខ្លួនចូលរួមឬមិនចូលរួមនៅក្នុងកិច្ចពិភាក្សាប្រជុំនិងអនុម័តលើសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយសូមបញ្ជាក់ថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដល់ជំរងចម្រើននេះនឹងត្រូវរដ្ឋសភាកម្ពុជាអនុម័តជាផ្លូវការនៅថ្ងៃទី 20 ខែកុម្ភៈស្អែកនេះការរៀបចំសំណើសុំធ្វើវិសោធនកម្មច្បាប់នេះបានធ្វើឡើង
ក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី30មួយខែមករាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីកម្ពុជាដែលបានស្នើឲ្យមានការកំណត់លក្ខខណ្ឌតឹងរ៉ឹងជាងមុនសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងនោះច្បាប់ថ្មីនេះនឹងមិនអនុញ្ញាតឲ្យអ្នកមានទស្សនៈឬក៏ជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានបកនយោបាយនោះឡើយហើយបើទោះធ្ងន់ធ្ងរទៀតនោះអាចនឹងឈានទៅរំលាយគណៈបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈ
ទីតាំងនៃការកាក្រុងភ្នំពេញសម្រាប់ឃុំខ្លួននៅថ្ងៃសុក្រព្រះអង្គបុត្របន្ទិញបានអះអាងប្រាប់វិសុបារាំងនាថ្ងៃសៅរ៍ថាព្រះអង្គកំពុងរៀបចំបង្កើតមូលនិធិគឹមសុកនិងស្វែងរកមេធាវីដើម្បីការពារក្តីព្រះអង្គបុត្របន្ទិញដែលជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមត្រូវបានលោកគឹមសុកផ្ដល់សិទ្ធិឲ្យចាត់ចែងការងារទាំងស្រុងអមរជនារីកា លោកកឹមសុខមិនចង់ឲ្យក្រុមគ្រួសាររបស់លោកមកជាប់ជំពាក់នឹងរឿងរ៉ាវក្តីក្តាំដែលមានលោកនាយរដ្ឋហ៊ុនសែនជាដើមម្ដងទេនេះបើតាមអ្វីដែលប្រតិជនបុត្របន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមមានសង្កេតការប្រវត្តិជប់រាងអន្តរជាតិនៅថ្ងៃសៅរ៍នេះដូច្នេះហើយទើបបានជាលោកកឹមសុខប្រកុលសិទ្ធប្រគេនព្រះអង្គបុត្របន្ទិញទាំងស្រុងដើម្បីចាត់ចែងការងារនានាដែលពាក់ព័ន្ធនឹងរូបលោកនៅក្
ជាការកត់សម្គាល់ជំនួញបញ្ហានេះលោកមេធាវីសំសុគងបានអះអាងប្រវត្តិច្បាប់រងថាលោកស្ម័គ្រចិត្តជួយការពារក្តីជូនលោកកឹមសុខប៉ុន្តែក្រិត្យកម្មខាងនីតិវិធីច្បាប់នឹងបាត់បរិហាកិច្ចជាសាធារណៈសម្រាប់ព្រះអង្គបុត្របន្ទិញការស្វែងរកមេធាវីការពារក្តីជូនលោកកឹមសុខនិងត្រូវការពេលបន្តិចខណៈព្រះអង្គមិនមានភាពចំណានខាងនីតិវិធីច្បាប់យ៉ាងណាក៏ដោយព្រះអង្គនឹងសម្រេចការងារនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានមុនពេលជួបសួរស
ដែលចៅប្រកាន់លោកកឹមសុខពីបទញុះញង់ចំណែកបទបរិហាគេក៏មិនដល់ថ្នាក់ដាក់ពន្ធនាគារដែរបើតាមយោបល់របស់លោកអ៊ូវីរៈអ្នកធ្វើការងារសង្គមស៊ីវិលជាច្រើនឆ្នាំរូបនេះឲ្យដឹងថាបទល្មើសបរិហាគេគឺគួរតែមានយន្តការឲ្យសម្រួលយកយល់គ្នាដូចជាការប្តឹងឲ្យសុំទោសជាសាធារណៈការប្តឹងឲ្យដកពាក្យសម្ដីដែលបាននិយាយជ្រុលជ្រួលនោះវិញឬក៏ប្តឹងទាមទារសំណងតិចតួចបំផុតត្រឹមប្រាក់ប្រដាប់ក្តីឬក៏ប្រាក់សម្រាប់
hai rồi bao dướng nơi bên bàn tay tiền đi. ปฏิบัติการบังกราบบัลลังก์เครื่องเงียนในไทยที่ดับประมาณใบขายของแพะคอดมนุษย์ประเสริฐบานหกสิบเนี่ยสมัญจัตหาในดามชนามพิพันธ์ดับประมาณปีนี้อาญาทอจีประยุทธ์ประชังหนึ่งเครื่องเงียนบานจับประดามยุทธนิกาประยุทธ์ประชังเครื่องเงียนเลิกตีมุ้ยระยะเปรย์ประมุ่ยขาย
ពលគឺចាប់ពីខែមករារហូតដល់ខែមិថុនានៅទូទាំងប្រទេសកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យកាន់តែមានប្រសិទ្ធភាពបើគិតរហូតមកដល់ពេលនេះគឺមានរយៈពេល48ថ្ងៃហើយហើយសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនប្រមាណជា1648នាក់ ធនធានគីអេសលីដាបានដឹងថាក្រសួងពាណិជ្ជកម្មបានផ្តល់ពេលវេលានៅក្នុងការផ្លាស់ប្តូររូបសញ្ញាឡូហ្គោរបស់ខ្លួនរយៈពេលតែ២សប្តាហ៍ប៉ុណ្ណោះប្រធាននាយកប្រតិបត្តិបញ្ជាក់ថាពេលវេលានេះគឺខ្លីសម្រាប់ធនធានគីធ្វើការផ្លាស់ប្តូររូបសញ្ញារបស់ខ្លួនការផ្លាស់ប្តូររូបសញ្ញារបស់ធនធានគីធ្វើឡើងគឺបន្ទាប់ពីរដ្ឋាភិបាលខ្លាចមានការភ័ន្តច្រឡំរវាងរូបសញ្ញារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថ
ចំណាយស្លាកសញ្ញាដែលមាននៅលើឯកសារផ្សេងទៀតដូចជាប័ណ្ណអនុទានជាដើមក៏ត្រូវផ្លាស់ប្តូរដូចជាដែរហើយចំណាយមិនតិចជាង2លានដុល្លារអាមេរិកនោះទេ សមាជិកចម្រុះថៃនៅថ្ងៃទី18ខែកុម្ភៈបានចុះបង្ក្រាបទំនិញនិងអីវ៉ាន់របស់អាជីវករខ្មែរចំនួន2-3តូបនៅក្នុងផ្សាររងឃ្លឿស្រុកអារ៉ាញ់ខេត្តស្រកែលដែលជាប់នឹងព្រំប៉ែកខេត្តបន្ទាយមានជ័យប្រតិបត្តិការចុះបង្ក្រាបនេះគឺដោយសារតែអាជីវករខ្មែរមួយចំនួនបន្តលក់អីវ៉ាន់និងទំនិញរំលោភកម្មសិទ្ធិបញ្ញាទាំងនៅផ្សារថ្មីនិងផ្សារចាស់នៅក្នុងផ្សាររងឃ្លឿយោងតាមការចុះផ្សាររបស់គេហទំព័រប៉ូលីសជាត
ដោយសារតែការលួចចម្លងកម្មសិទ្ធិបញ្ញាដោយសារតែការលួចចម្លងកម្មសិទ្ធិបញ្ញាលោកអ្នកបានជ្រាបស្រាប់រួចមកហើយថារឿង First They Kill My Father ឬមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំផលិតដោយតារា Hollywood លោកស្រី Angelina Jolie គឺបានបញ្ចាំងជាលើកដំបូងនៅក្នុងខេត្តសៀមរាបកាលពីយប់មិញនេះភាពយន្តនេះត្រូវបានចាប់បញ្ចាំងក្រោមព្រះរាជវត្តមានរបស់ព្រះមហាក្សត្រនិងសម្តេចម៉ែហើយនិងអ្នកមុខអ្នកការច្រើនផ្សេងទៀតចំពោះអ្នកទស្សនាខ្លះដែលជាអ្នកបានឆ្លងកាត់របបខ្មែរក្រហមគឺនៅតែបន្តរន្ធត់នឹកសំណង់អតីតកាលរហូត ដល់សម្រាប់ទៅផ្នែកទៀតផងទន្ទឹមនឹងនេះមនុស្សមួយចំនួនសោកស្ដាយដែលគ្មានឱកាសបានចូលទៅមើលនឹងគេហេអាដាមរីកា
ពតុបជារបស់ខ្មែរក្រហមបានផុតរលត់ទៅជិតនឹងហែលឆ្លងរបបគ្រប់គ្រងដ៏ជូរចត់គឺវាស្រដៀងទៅនឹងជីវិតក្មេងៗដទៃទៀតរឿងនេះបានធ្វើឲ្យអ្នកទស្សនានឹកទៅដល់អតីតកាលរបស់ខ្លួនដែលលំបាកវេទនាកាលពីនៅកងកូម៉ាជាក្មេងដែលរើសជីអាចគោឲ្យអង្កាបៈរឿងនេះក៏បានធ្វើឲ្យគេស្រក់ទឹកភ្នែកផងដែរដែលទប់អារម្មណ៍រំជើបរំជួលពុំបាន ទន្ទឹមនឹងការសោកស្ដាយរបស់អ្នកដែលបានចូលទស្សនាអ្នកចាស់ស្រុកនៅខេត្តសៀមរាបអ្នកមកពីខេត្តដទៃផ្សេងទៀតខេត្តឆ្ងាយឆ្ងាយដូចជាអ្នកខ្លះបានស្កាត់ពីខេត្តកំពង់ចាមជាដើមទៅទាំងគ្រួសារយាយតាកូនកូននិងចៅចៅព្រមទាំងអ្នកកសិករជាតិនិងអន្តរជាតិមួយចំនួនក៏បានសម្ដែងការសោកស្ដាយផងដែរព្រោះថាគ្មានឱកាសបានចូលទៅមើលរឿងនឹងគេត្បិតទី1ពួកគេគ្មានលិខិតអញ្ជើញហើយទី2ការរៀបចំមិនរលូនលោកបាក់តាក់ទងសុំលិខិត
ជាបានផ្ដោតជីវិតថ្មីឲ្យរូបគាត់ផងដែរកម្ពុជាបានផ្លាស់ប្ដូរជីវិតលោកស្រីជូលីក៏ព្រោះថាលោកស្រីនឹងមិនអាចក្លាយជាម្ដាយដ៏ល្អម្នាក់នោះទេបើគ្មានប្រទេសកម្ពុជានេះបើតាមការគូបញ្ជាក់នៅក្នុងសន្ទរកថាខ្លីជាភាសាអង់គ្លីរបស់លោកស្រីតារា ហូលីវូដសញ្ជាតិខ្មែររូបនេះបញ្ជាក់ថាកូនប្រុសច្បងមេតបុកកូនខ្មែរដែលអ្នកស្រីយកទៅចិញ្ចឹមគឺមិនត្រឹមតែជាផ្នែកមួយនៃជីវិតរបស់គាត់ប៉ុណ្ណោះទេក៏ប៉ុន្តែជាចំណែកមួយនៃកម្ពុជានិងដែលតែងតែនៅជាប់រូបគាត់ជានិច្ចគូបញ្ជាក់ជាថ្មីថាភាពយន្ត First They Kill My Father ឬមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំនឹងត្រូវបញ្ចាំងជាថ្មីទៀតនៅភ្នំពេញនៅថ្ងៃអង្គារទី21មួយកុម្ភៈខាងមុខនេះ ក្រសួងធនធានទឹកនិងអូតូនីយមនាព្រឹកថ្ងៃទី15ខែកុម្ភៈនេះបានព្យាករណ៍ថាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី25ខែកុម្ភៈនៅកម្ពុជាអាចនឹងមានភ្លៀងកក់ខែនៅក្នុងក្របខ័ណ្ឌស្ទើរទូទាំងប្រទេសក្រសួងធនធានទឹកក៏បានអំពាវនាវដល់បងប្អូនប្រជាកសិកររួមរាន់ប្រមូលកសិផលទុកឲ្យបានទាន់ពេលវេលា ពាណិជ្ជដាននយោបាយអំពីទំនាក់ទំនងរវាងអាមេរិកអឺរ៉ុបនិងរុស្ស៊ីនៅក្នុងជំនួបកម្ពុជាអន្តរជាតិនៅឯទីក្រុងមួយនេះស្ដីពីបញ្ហាសន្តិសុខនាថ្ងៃសៅរ៍ម្សិលមិញនេះស្ទើរតែបានក្លាយទៅជាទីកន្លែងប្រកាសអំពាវនាវពីគោលជំហរនៃប្រទេសមហាអំណាចក្នុងបរិបទវិបត្តិរវាងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងរុស្ស៊ីលោកអនុប្រធាននាយកតំណាងអាមេរិកបានប្រកាសថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុត
ដែលបានបញ្ជាឲ្យអាមេរិកនិងរុស្ស៊ីកៀកស្មារតីគ្នាឲ្យបានស្អិតតែពីរនាក់ដែលឈរឬផលប្រយោជន៍ជាក់ស្ដែងដើម្បីរក្សាស្ថិរភាពសកលលោកមកពិសេសជូនព័ត៌មានពិសា ជាច្រើនសប្តាហ៍មកហើយដែលរដ្ឋាភិបាលថ្មីរបស់សហរដ្ឋអាមេរិកនិយាយមិនប្រកាសម្ដងអញ្ចេះម្ដងអញ្ចោះតាក់ទិនទៅនឹងគោលជំហររបស់សហរដ្ឋអាមេរិកនៅចន្លោះអឺរ៉ុបនិងរុស្ស៊ីទីបំផុតលោកMike Pence អនុប្រធានាធិបតីអាមេរិកបានថ្លែងនៅទីក្រុង លោកអនុប្រធានាធិបតីអាមេរិកបានបញ្ជាក់ថាសហរដ្ឋអាមេរិកនៅតែប្រុងប្រយ័ត្នជានិច្ចជាមួយរុស្ស៊ីក៏ប៉ុន្តែសហរដ្ឋអាមេរិកនឹងព្យាយាមបញ្ជៀសការប្រឈមមុខដាក់គ្នាហើយងាកទៅចាប់ដៃជាមួយរុស្ស៊ីលើវិស័យណាដែលអាចផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកយ៉ាងណាមិញតាក់ទិនទៅនឹងវិបត្តិអ៊ុយក្រែនលោកMike Pence បាននិយាយថាលោកប្រធានាធិបតីដូណាល់ត្រាំនៅតែជឿជាក់ថាគេអាចមានលទ្ធភាពទាមទារឲ្យរុស្
ដែលបានបង្ហាញថាអាមេរិកនៅតែមានទំនាក់ទំនងជិតស្និទ្ធជាមួយប្រទេសបារាំងនិងអឺរ៉ុបមានការកក់ក្តៅក្នុងចិត្តតែយ៉ាងណាក៏ដោយសម្រាប់លោកយ៉ាងម៉ាគីរូរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងលោកនៅតែមិនទុកចិត្តរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ ត្រាំ លោកថាក្នុងពេលមួយខែមកនេះរដ្ឋាភិបាលថ្មីអាមេរិកបដូលគោលជំហរត្រឡប់ទៅលើមិនអាចទុកចិត្តបានទេលោកបន្តថាចូលយើងកុំភ្លេចថាការពីប្រមាណសប្តាហ៍មុននេះគឺលោកដូណាល់ ត្រាំដែលបាននិយាយក្នុងនៃបែបសប្បាយចិត្តដែលឃើញថាភាពអឺរ៉ុបបែកបាក់គ្នាជានិតិទៀតលោករដ្ឋមន្ត្រីបារាំងបានកត់សម្គាល់ថាក្នុងសម្ដីរបស់លោកអនុប្រធានទៅអាមេរិកគឺមិនមានលើកឡើងពីសហភាពអឺរ៉ុបសូម្បីតែមួយម៉ាត់ដោយឡែកលោករដ្ឋមន្ត្រីការបរ
ដែលនៅតែក្រែងនលៀលមិនព្រមមើលពីកំហុសនឹងចំណុចអវិជ្ជមានរបស់ខ្លួនលោករដ្ឋមន្ត្រីរុស្ស៊ីបន្តថារុស្ស៊ីគ្មានចង់បានអ្វីក្រៅពីសម្ព័ន្ធភាពប្រកបដោយសមភាពជាមួយសហរដ្ឋអាមេរិកនោះទេដើម្បីរក្សាស្ថិរភាពសកលលោកសម័យថ្មីនេះក្នុងន័យនេះលោកសេហ្គីឡាហ្វចង់សម្ដៅថាមានតែមហាអំណាចពីរទេគឺអាមេរិកនិងរុស្ស៊ីដែលត្រូវចាប់ដៃគ្នាដើម្បីរក្សាស្ថិរភាពសកលលោកចំណែកមហាអំណាចលោកខាងលិចឬអឺរ
ចិនបានដឹងទង្វើរបស់កូរ៉េខាងជើងហើយឬនៅថ្ងៃសៅរ៍ទី15ខែកុម្ភៈនេះនៅថ្ងៃទី16ខែកុម្ភៈម្សិលមិញចិនបានប្រកាសផ្អាករាល់គ្រប់ការនាំចូលធ្យូងថ្មមកពីប្រទេសកូរ៉េខាងជើងចាប់ពីថ្ងៃអាទិត្យទី14ខែកុម្ភៈនេះទៅភ្លាមតែម្ដងនេះបើតាមសេចក្ដីថ្លែងការណ៍ដ៏ខ្លីរបស់ក្រសួងពាណិជ្ជកម្មរបស់ចិនយើងស្ដាប់អៀងសុកមិញក្រសួងពាណិជ្ជកម្មចិនបានបញ្ជាក់ថា ការផ្អាកការនាំចេញមានសុពលភាពភ្លាមនិងរហូតដល់ថ្ងៃទី31ធ្នូឆ្នាំ2017ប៉ុន្តែក្រសួងមិនបានផ្ដល់ហេតុផលនឹងការបញ្ជូនបំភ្លឺអ្វីទាំងអស់ទាក់ទងទៅនឹងការសម្រេចចិត្តរបស់អាជ្ញាធរនាពេលនេះបើតាមភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយងហាប់កាលពីសប្ដាហ៍មុនបានគូបញ្ជាក់ថាការមិនយកដឹកជញ្ជូនថ្មមកពីកូរ៉េខាងជើងជាច្រើនត្រូវបានបណ្ដឹងចេញមិនអោយឡើងចូលចតកំពង់ផែចិនវិញស៊ូទេ វិធានការនេះធ្លាក់មកក្រោយពីការបាញ់សារល្បងមីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើងតែមួយសប្ដាហ៍ប៉ុណ្ណោះនិងក្រោយពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍អំពីវិន័យឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់ប្រឹងប្រែងអនុវត្តទណ្ឌកម្មប្រឆាំងនឹងកូរ៉េខាងជើង សូមបញ្ជាក់ថាចិនធ្លាប់បានប្រកាសកាលពីខែមេសាឆ្នាំ2016ថានឹងផ្អាកការនាំរ៉ែស៊ុងថ្ម ដើម្បីជាការអនុវត្តតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មលើរបបក្រុងព្យុងយ៉ាងកុំឲ្យមានចំណូលទៅបំពន់កម្មវិធីនុយក្លេអ៊ែរកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2016ចិនក៏បានផ្អាកការនាំចូលរ៉ែស៊ុងថ្មពីព្យុងយ៉ាងម្ដងរយៈពេល20ថ្ងៃក្រោយពេលដែលក្រុមប្រឹក្សាសន្តិសុខចេញសេចក្តីសម្រេចចិត្តចង់កម្រិតការនាំស៊ុងថ្មត្រឹមតែ 4.2 លានដុល្លារក្នុងមួយឆ្នាំ1ឆ្នាំចាប់ពីឆ្នាំ2016ទៅពលគឺ60%ទៅជាង2015នៅក្នុងឆ្នាំ2016កូរ៉េខាងជើងគឺជាប្រទេសផ្គត់ផ្គង់រ៉ែស៊ុងថ្មឲ្យចិនលំដាប់ទី4ដោយបានលក់ឲ្យចិននៅក្នុងឆ្នាំថ្មប្រមាណជា20ពីក្បៀន15លានតោនពលគឺមានកំណើន14.5%បើប្រៀបធៀបទៅនឹងឆ្នាំ2015 តាមទូទាំងពិភពលោកនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់សុនមេសាលោកកឹមជុងណានបងប្រុសម្ដាយទីតេនៃប្រមុខផ្ដាច់ការកូរ៉េខាងជើងកឹមជុងអ៊ុនត្រូវបានគេលួចធ្វើឃាតនៅអាកាសយានដ្ឋានអន្តរជាតិកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីរហូតមកដល់ថ្ងៃព្រហស្បតិ៍នេះប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនស្ត្រីម្នាក់ទៀតដែលគេសង្ស័យថាបានលបធ្វើឃាតលោកកឹមជុងណានៅ
ហើយមកឡេស៊ីបានយល់ព្រមតែត្រូវរងចាំឲ្យមានដំណើរការនីតិវិធីចប់សពគ្រប់ជាមុនសិនសូមស្ដាប់សេចក្តីរាយការណ៍របស់សេងឌីណាដែលវិទ្យុយើងបានចាប់ផ្សាយយោងតាមមន្ត្រីប៉ូលីសម៉ាឡេស៊ី ស្ត្រីជាជនសង្ស័យទី2នៅក្នុងសំណុំរឿងធ្វើឃាតលោកគីមចុងណាមត្រូវបានចាប់ខ្លួននៅប្រមាណជាម៉ោង2រំលងអធ្រាត្រឈានចូលថ្ងៃព្រហស្បតិ៍ហើយស្ត្រីរូបនេះមានការនិខិតឆ្លងដែនឥណ្ឌូនេស៊ី គឺខុសពីស្ត្រីជាជនសង្ស័យទីមួយដែលកាន់លិខិតឆ្លងបានវៀតណាមហើយដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃពុធជនសង្ស័យទាំងពីររូបនេះត្រូវបានប៉ូលីសសម្រេចឃុំខ្លួនរយៈពេល7ថ្ងៃដើម្បីធ្វើការស៊ើបអង្កេតមុននឹងបញ្ជូនខ្លួនទៅអន្តរជាតិហើយប៉ូលីសក៏បានដំណឹងផងដែរថាជនសង្ស័យផ្សេងទៀតអាចនឹងត្រូវចាប់ខ្លួននៅថ្ងៃប្រហែលនេះគួររំលឹកឡើងវិញថាការពីថ្ងៃពុធម្សិលមិញប្រមុខទីភ្នាក់ងារចារកិច្ចកូរ៉េខាង
ាភិបាលអាមេរិកក៏បានលើកឡើងផងដែរ
ពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលក្រុមជុំយ៉ាងក្នុងការស្លាប់របស់លោកគឹមចុងណាមបើយោងតាមទីភ្នាក់ងារព័ត៌មានបារាំង AFP មន្ត្រីប៉ូលីសទទួលបន្ទុកស៊ើបអង្កេតដែលសូមមិនបញ្ជាក់ឈ្មោះបានឲ្យដឹងថាគូរីខាងជើងបានទីមទីយកសារសពរបស់លោកគឹមចុងណាមភ្លាមៗដោយបានជំទាស់មិនឲ្យមានការធ្វើកុសលវិច័យ ក៏ប៉ុន្តែអញ្ញាធម្មាឌីស៊ីបានឆ្លើយតបទៅវិញថាហេតុការណ៍បានកើតឡើងនៅក្នុងទឹកដីម៉ាឡេស៊ីដូច្នេះគេចាំបាច់ត្រូវតែអនុវត្តច្បាប់ម៉ាឡេស៊ីហើយច្បាប់ម៉ាឡេស៊ីគឺតម្រូវឲ្យមានការធ្វើកុសលវិច័យនៅថ្ងៃប្រហ័ននេះឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាដំណើររដ្ឋាភិបាលកូរ៉េខាងជើងពិតជាបានស្នើសុំយកសារសពលោកគឹមចុងណាមទៅវិញប៉ុន្មានហើយលោកក៏បានបញ
សាកសពរបស់លោកគីមចុងណាំត្រូវបានគេរក្សាទុកនៅក្នុងមន្ទីរពេទ្យក្រុងគូឡាឡាំពួរហើយការធ្វើកសោបវិច័យក៏ត្រូវបានធ្វើឡើងរួចហើយដែរក៏ប៉ុន្តែមុខទួលនឹងពីរលទ្ធផលនៃការធ្វើកសោបវិច័យនេះនៅមិនទាន់ត្រូវបានប្រកាសឲ្យដឹងនៅឡើយនោះទេដែលអិនឌីវិញជាអាស៊ីខាងត្បូងមួយនេះបានជាប់ចំណាត់ថ្នាក់នៅក្នុងប្រវត្តិសាស្ត្រ ដែលបានបាញ់បង្ហោះប្រកបដោយជោគជ័យនៅផ្កាយរណបចំនួន149គ្រឿងនៅក្នុងពេលតែមួយដែលជាចំនួនដ៏ច្រើនមិនធ្លាប់មានពីមុនមកនោះទេជោគជ័យនេះគឺនឹងធ្វើឲ្យឥណ្ឌាកាន់តែមានឈ្មោះបោះសម្លេងនៅក្នុងវិស័យអវកាសជាពិសេសការប្រកួតប្រជែងដណ្ដើមទីផ្សារខាងស៊ីឈ្នួលបាញ់បង្ហោះផ្កាយរណបដែលជាទីផ្សារប្រកបដោយសក្តានុពល ចំពោះបញ្ហាកូរ៉េខាងជើងវិញក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិដែលបានជួបប្រជុំគ្នាជាបន្ទាន់កាលពីយប់ថ្ងៃច័ន្ទទី13កុម្ភៈតាមសំណើរបស់សហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានសម្រេចជាឯកច្ឆន្ទកោតទូកាបាញ់បង្ហោះមីស៊ីលរបស់កូរ៉េខាងជើងនិងបានស្នើសុំឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់បង្កើនកិច្ចខិតខំប្រឹងប្រែងអនុវត្តទណ្ឌកម្មលើកជញ្ជាំងនេះទំនងជាសារដែលក្រុមប្រឹក្សាចង់
ជួយប្រើគ្រប់មជ្ឈបាយដើម្បីទប់ទល់កូរ៉េខាងជើងដែលបានសារល្បងមីស៊ីលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានប្រកាសធានាការពារជប៉ុននិងកូរ៉េខាងត្បូងពីការគំរាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងផងដែរសូមស្ដាប់សេចក្តីរាយការណ៍របស់ឈិងបុផាដែលវិទ្យុយើងបានចាប់ផ្សាយ រដ្ឋមន្ត្រីការបរទេសអាមេរិកបានឆ្លៀតយកជំនួបលើកទីមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនដើម្បីនិយាយពីបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅថ្ងៃសុក្រម្សិលមិញនៅក្នុងជំនួបទ្វេភាគីជាមួយនឹងលោកវ៉ាងយីនៅក្រៅក្របខណ្ឌកិច្ចប្រជុំជេមផៃប្រមុខការបរទេសអាមេរិកលោករិចធីលសនបាននិយាយថាការគម្រាមកំហែងហើយនិងគ្រោះថ្នាក់នៃកម្មវិធីមីស៊ីលនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានការតែខ្លាំងឡើងតាមលោកម
ដើម្បីទប់ស្កាត់កាត់បន្ថយចរិតចង់បង្កអស្ថិរភាពនៅក្នុងតំបន់របស់កូរ៉េខាងជើងគរំលឹកជូនថាចិនដែលជាសម្ព័ន្ធមិត្តសំខាន់មួយរបស់កូរ៉េខាងជើងមិនសូវតឹងតែងដាក់គំនិតទៅលើកូរ៉េខាងជើងនោះទេ ក៏ប៉ុន្តែយ៉ាងណាក៏ដោយចិនតែងតែចេញមុខប្រឆាំងទៅនឹងការបាញ់សាត់បងមីស៊ីលហើយនឹងគ្រាប់បាញ់នុយក្លេអ៊ែរហើយនឹងធ្លាប់ផងដែរបោះឆ្នោតគ្រប់គ្រងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិដែលបានដាក់ទណ្ឌកម្មចំនួន 6 លើកទៅលើកូរ៉េខាងជើងសេចក្តីអំពាវនាវទៅកាន់រដ្ឋមន្ត្រីការបរទេសចិននេះគឺធ្វើឡើងនៅតែមួយថ្ងៃក្រោយលោករ៉េឈឺសុនបាននិយាយធានាអាងទៅរដ្ឋមន្ត្រីការបរទេសជប៉ុនហើយនឹងកូរ៉េខាងត្បូងនៅក្រៅជំនួបហ្សេមផេថា ទីក្រុងវ៉ាស៊ីនតោននិងប្រាក្រុមសភាវរបស់ខ្លួនដែលនៅក្នុងនោះមានផងដែរអាវុធនុយក្លេអ៊ែរដើម្បីទប់ស្កាត់កុំឲ្យកូរ៉េខាងជើងអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរយោធាក៏ប៉ុន្តែការខិតខំរបស់អាមេរិកហើយនិងសម្ព័ន្ធមិត្តកូរ៉េខាងត្បូងហើយនិងជប៉ុននោះដែលរួមមានទាំងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចផងដែរនៅតែមិនអាចរារាំងកូរ៉េខាងជើងដែលមានមហិច្ឆតាចង់មានអាវុធនុយក្លេអ៊ែរ នៅថ្ងៃអាទិត្យកន្លងទៅកូរ៉េខាងជើងទទួលបានប្រកាសពីជោគជ័យនៅក្នុងការបាញ់សាកល្បងមីស៊ីលប្រភេទថ្មីមួយដែលខ្លួនទើបតែអភិវឌ្ឍផលិតបានតែអ្នកជំនាញមីស៊ីលដែលកូរ៉េខាងជើងបាញ់សាកល្បងនៅថ្ងៃអាទិត្យគឺជាមីស៊ីលដែលគេអាចបាញ់បានពីជើងត្រដែលចល័តពោលគឺមិនមែនចេញពីជើងត្រដែលនៅជាប់នឹងដីដូចមុននោះទេ
បច្ចេកវិទ្យាចុងក្រោយនេះនឹងធ្វើឲ្យរ៉ាដារឬក៏ប្រព័ន្ធខែមីស៊ីលពិបាកនឹងចាប់បានសញ្ញាចល័តរបស់មីស៊ីលកូរ៉េខាងជើងសូមបញ្ជាក់ដែរថាអាមេរិកនិងកូរ៉េខាងត្បូងក្រុងនឹងដាក់តាំងប្រព័ន្ធខែមីស៊ីលនៅក្នុងទឹកដីកូរ៉េខាងត្បូងឲ្យបានចាប់សពគ្រប់នៅចុងឆ្នាំ2017នេះគម្រោងការរបស់អាមេរិកត្រូវបានចិនប្រឆាំងនៅក្នុងហេតុផលថាប្រព័ន្ធខែមីស៊ីលរបស់អាមេរិកនិងគម្រោងកំហែងដោយយុទ្ធស
ប្រទេសដែលកំពុងតែបន្តបំពាក់គ្រឿងសហភាពអាមេរិកនោះទេ របាយការណ៍បានបញ្ជាក់ថាចិនជាប្រទេសដែលកំពុងតែបន្តបំពាក់គ្រឿងសហភាពអាវុធលឿនជាងគេនៃប្រទេសផ្សេងៗនៅក្នុងលោកជាមួយនឹងថវិកាការពារជាតិប្រចាំឆ្នាំ2006ដែលមានចំនួនដល់ នយោបាយជាស្ថានអន្តរជាតិដើម្បីសិក្សាយុទ្ធសាស្ត្របានបង្ហាញរបាយការណ៍ប្រចាំឆ្នាំ2016ស្ដីពីសមត្ថភាពកម្លាំងយោធានៅក្នុងពិភពលោកតាមលោកចនបច្ចមលោកកំពុងបាត់បង់បន្តិចម្ដងនៅឧត្តមភាពបច្ចេកវិទ្យាយោធាដែលខ្លួនធ្លាប់មានពីមុនមករបាយការណ៍របស់ISS បានបញ្ជាក់ថាតាំងពីអាស៊ីបានបង្កើនការចំណាយយោធាទ្វេដងលើអឺរ៉ុបក្នុងឆ្នាំ2002មកការចំណាយក្នុងវិស័យនេះនៅអាស៊ីបានបន្តកើនឡើងជារៀងរាល់ឆ្នាំក្នុ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដោយសារតែតម្លៃប្រេងឆៅធ្លាក់ថ្លៃខ្លាំងពេករបាយការណ៍របស់ យ៉ាងណាក៏ដោយអាមេរិកបន្តថាត់ចំណាត់ថ្នាក់ទី1ដែលមានថាវិការយោធាចំនួន60,400លានដុល្លាររុស្ស៊ីថាត់ចំណាត់ថ្នាក់ទី3ជាមួយនឹងទឹកប្រាក់យោធាចំនួន 50,600លានដុល្លារប្រទេសអារ៉ាប៊ីសាអូឌីតជាមួយនឹងទឹកប្រាក់ 50,600 លានដុល្លាររឺមួយក៏បារាំងចំនួន 40,700លានដុល្លារឬមួយក៏បារាំងចំនួន 45,200លានដុល្លាររបាយការណ៍របស់ISS ដដែលបានបញ្ជាក់ថាចិនដែលពីពេលមុនពឹងតែលើកម្មវិធីយោធាក្នុងចំនួនសហភាពសូវៀតឬមួយរុស្ស៊ីសពថ្ងៃបានផ្ដើមងាកទៅពឹងលើការស្រាវជ្រាវការអភិវឌ្ឍនិងការសាងសង់គ្រឿងសពាវុធជាមួយនឹងបច្ចេកវិទ្យារបស់ខ្លួនវិញម្ដង លើពីនេះចិនក៏បានផ្ដើមលក់គ្រឿងសពាវុធរបស់ខ្លួនទៅបរទេសដែរសម្រាប់ក្រុមប្រទេសទាំង26ប្រមួយជាសមាជិករបស់អង្គការអ៊ូតង់វិញការចំណាយផ្នែកយោធាបានកើនឡើងតិចតួចតែមានប្រទេសសមាជិកចំនួន2គឺអេស្តូនីនិងក្រិចបានគោរពតាមកម្មវត្ថុត្រឹមត្រូវដោយចំណាយតែ2%នៃផលិតផលសរុបក្នុងស្រុកសម្រាប់វិស័យការពារជាតិ ដែលឡាយសហរដ្ឋអាមេរិកវិញប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីថ្ងៃពុធកន្លងទៅបានបដិសេធទាត់ចោលព័ត៌មានដែលចុះផ្សាយរបស់កាសែតដែលថាក្រុមការងារឃោសនារបស់លោកធ្លាប់តែមានពាក់ព័ន្ធទៅនឹងរុស្ស៊ីមុនពេលដែលលោកបានខ្លាយជាប្រធានាធិបតីលោកដូណាល់ត្រាំបានចេញមុខការពារក្រុមរបស់លោកបន្ទាប់ពីទីប្រឹក្សាសន្តិសុខរបស់លោកបានលាលែងចេញពីតំណែងក្រោយការចុះផ្សាយរបស់សារព័ត៌មានដែលថាលោកបាននិយាយទូរស័ព្ទជាមួយនឹងអ
ដែលបានធ្វើឲ្យអ្នកកសាធិញាប់អើខ្លាំងជាងគេគឺការវាយប្រហាររបស់លោកដូណាល់ត្រាំក៏បានលើកឡើងពីបន្ទុកការងារដែលបានសល់ដោយលោកបារ៉ាក់អូបាម៉ានិងពីកិច្ចការងារជោគជ័យមួយចំនួនដែលលោកបានសម្ដែងនៅក្នុងរយៈពេលខ្លីតែអ្វីដែលបានធ្វើឲ្យអ្នកកសាធិញាប់អើខ្លាំងជាងគេគឺការវាយប្រហាររបស់លោកដូណាល់ត្រាំមកលើក្រុមអ្នកសារព័ត៌មានដែលលោកបានចោទថាគឺជាពួកដែលនិយាយកុហក RFI យើងបញ្ចប់ការសង្ខេបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍
ស្ដីពីទំនាក់ទំនងរុស្ស៊ីនិងសហរដ្ឋអាមេរិករុស្ស៊ីបាននិយាយថាការប៉ុនប៉ងណាមួយរបស់សហរដ្ឋអាមេរិកសន្ទនាជាមួយរុស្ស៊ីដោយឈលលើកម្លាំងនោះគឺជាការធ្លាក់នៅក្នុងភាពបរាជ័យសេចក្តីព្រមមាននោះគឺបានធ្វើឡើងដោយរដ្ឋមន្ត្រីក្រសួងការពារជារុស្ស៊ីគឺជាការឆ្លើយតបទៅនឹងចង្វាយមន្ទីរបញ្ជាការអាមេរិកដែលនៅក្នុងកិច្ចប្រជុំបក្សសម្ព័ន្ធអូតង់បានផ្ដល់អនុសាសន៍បែបនេះទៅគ្រប់តែប្រទេស 27 ប្រទេសមកពីប្រាំពីរទៀតរបស់បកនេះចំណែកឯនាយកអគ្គសេនាធិការនៃកងទ័ពរុស្ស៊ីនិងអាមេរិកបានជួបពិភាក្សាគ្នាលើកដំបូងនៅក្នុងប្រទេសអាហ្សាបាចង់អំពីទស្សនវិស័យនៃកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរសូមស្ដាប់សេចក្តីរាយការណ៍របស់កៅឆាយ៉ាដែលវិជ្ជយើងបានចាក់ផ្សាយ ក្នុងសេចក្តីថ្លែងការណ៍ខ្លួនលោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីសេរហ្គីឆុយគូចង្អុលឃើញថាភាគីរុស្ស៊ីត្រៀមកសាងភាពជាដៃគូជាមួយមន្ទីរបញ្ជាការប៉ុន្តែការប៉ុនប៉ងណានិយាយជាមួយរុស្ស៊ីដោយអ้างលើកម្លាំងគឺគ្មានអនាគតទេរដ្ឋមន្ត្រីរុស្ស៊ីប្រតិកម្មបែបនេះគឺទល់នឹងសេចក្តីថ្លែងការណ៍របស់សមាភិកអាមេរិកលោកជេមស្មីតដែលអះអាងថា សហរដ្ឋអាមេរិកនិងអូតង់ត្រូវតែប្រកាសនិយមក្នុងក្តីរំពឹងរបស់ខ្លួនហើយទូមានពូអ្នកការទូខ្លួនឲ្យចរចាជាមួយមូស្គូគឺដោយឈលលើជំហរអាងកម្លាំងថ្លែងក្នុងកិច្ចប្រជុំនៅក្រុងប្រ៊ុយសែលទៅកាន់សមាភិកនៃ 27ប្រទេសទៀតជាសមាជិកប៉ាអូតង់លោករដ្ឋមន្ត្រីការពារជាតិអាមេរិកសេនស្មីតប្រកាសជាអាចច្បាស់ណាស់ដែលសហរដ្ឋអាមេរិកនិងអូតង់ខំរិះរកផ្លូវធ្វើការរួមជាមួយរុស្ស៊ីប៉ុន្តែទន្ទឹមនេះយើងត្រូវតែការពារខ្លួនយើងប្រសិនបើរុស្ស៊ីជ្រើសយកសកម្មភាពដែលដើរបញ្ច្រាស់នឹងច្បាប់អន្តរជាតិទីតើសេចក្តីថ្លែងការណ៍នោះបានលើកឡើងក្នុងផ្ទៃនៃជំនួបជាលើកទី1បើគិតពីឆ្នាំ2014មកនៅឯក្រុងបាគូរដ្ឋធានីអាហ្សឺប
ពីទីក្រុងមូស្គូទាំងពីរពេលបំពេញប្រតិបត្តិការយោធាលោកដូណាល់ត្រាំតែបានថ្លែងពីចរន្តលើថាគាត់ចង់ស្ដារឡើងវិញទំនាក់ទំនងជាមួយមូស្គូទាំងផ្កឿនឲ្យពួកមន្ត្រីទាំងខាងបក្សសាធារណរដ្ឋទាំងខាងបក្សប្រជាធិបតេយ្យដែលចាត់ទុករុស្ស៊ីជាប្រទេសគំរាមខ្លាំងបំផុតដល់សន្តិសុខជាតិអាមេរិកាំង កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ិនបេងយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសັດឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រោយការចាប់ឃាត់ខ្លួនលោកកឹមសុខអ្នកវិភាគសង្គមនយោបាយពីបទញុយយងនិងបទបរិហាកេគឺមានការចោទសួរថាតើហេតុអ្វីបានជាការវិភាគនិងការបញ្ចេញមតិបានខ្លាចជាការញុយយងនិងបទបរិហាកេទៅវិញ អ្នកតំណាងគណៈបកកណ្ដាលអំណាចអះអាងថារដ្ឋបើកចំហឲ្យមានសិទ្ធិបញ្ចេញមតិតែការនិយាយកុំឲ្យលើសពីព្រំដែនក៏ប៉ុន្តែអ្នកតាមដានការអភិវឌ្ឍសង្គមនិងអ្នកវិភាគនយោបាយគិតថារដ្ឋាភិបាលមានចន្លោះប្រហោងបើឲ្យគេវិភាគគឺច្បាស់ជាឃើញកំហុសដូច្នេះហើយក៏ប៉ុន្តែរដ្ឋពុំគួរយកច្បាប់ទៅសង្កត់កអ្នកវិភាគនិងអ្នកបញ្ចេញមតិនោះទេតទៅនេះសូមជាស្ដាប់សេក្រារីការដែលរៀបចំឡើងដោយហេយូដាំ ក្រោយការចាប់ខ្លួនលោកកឹមសុខគឺមានការចោទសួរពីមហាជនមួយចំនួនថាហេតុអ្វីបានជាការវិភាគនិងការបញ្ចេញមតិបែរជាខ្លាយទៅជាការញុះញង់និងការបរិហាកេរ្តិ៍ទៅវិញអ្នកជំនាញច្បាប់ប្រមត្តន៍និងជាអនុប្រធានសមាគមសាលាត្រាជូលោកចក់សម្បត្តិបញ្ញុលការវិភាគឬការបញ្ចេញមតិហ្នឹងវានឹងខ្លាយទៅជាបទល្មើសបើមិនមានចែងក្នុងច្បាប់ហើយមានហ្នឹងមិនមែនវាមិនសារយើងគ្រាន់តែបញ្ចេញមតិនិយាយស្ដីធម្មតាទេដោយសារថា ការនិយាយស្ដីរបស់យើងនេះវាធ្វើឲ្យពលរដ្ឋបំពេញទៅលើសិទ្ធិអ្នកដទៃទៅលើសេរីភាពទៅលើកិច្ចយុត្តិសិទ្ធិស្រីស្នូរបស់គេណាហើយការបរិហាគេនេះគឺផ្ដោតសំខាន់ហ្នឹងគឺវាអត់មានការពិតហើយតែគណៈអត់ការពិតយើងជាតែចោលគេស្ដីប្រាស់ឬក៏បញ្ចេញមតិដោយមិនមានមូលដ្ឋានការពិតច្បាស់លាស់ហ្នឹងហើយគឺការទៅជាបទបរិហាគេឬក៏បទល្មើសផ្សេងៗនៅក្នុងបញ្ញត្តិច្បាប់ព្រហ្មទណ្ឌនេះធម៌មានបើយើងស្បស្ងាយណាអ
ែនគឺចូលបត់បរិហាគេហើយរដ្ឋាភិបាលបើកទូលាយសិទ្ធិស
ក្នុងការសេរីភាពក្នុងការបញ្ចេញមតិក្នុងការទស្សនាក្នុងការនិពន្ធផ្សេងៗរបស់ប្រជាពលរដ្ឋគ្រប់រូបក៏ប៉ុន្តែវាស្ថិតនៅក្នុងក្របខ័ណ្ឌព្រំដែនដែលរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់នានាកម្រិតជូនក៏ប៉ុន្តែការវិភាក การยืมเราบ้านเนี่ยเพื่อได้มันไอเดียยังในยืมเรื่องปรุงแต่งโฮเทลบอร์ริฮาเกย์อันนั้นมีโจทย์ฉบับปรุงมาตอนนั้นเลยจำเรียกจูนออโลกในตาเชียบก็เอาโยจะลองตาเอาแต่ยืมคือสุดเป็นเชิงมาแต่งมันแมนตี้สุดเป็นเชิงมาแต่งเรื่องปรุงแต่งบอร์วีบอร์สุนีใครปรุงแต่งอันนั้นมีโจทย์ประเภทลำเมิดฉบับใครประเด็นจีกุลบุตรบันติ้งเนี่ยสนับสนุนโลกกำศกเนื่องจีอาตัยตะบันไดประสังไอเกเรียดดับใบยุติทศสังคมชายตอบ ยังยุ่งตะลือภาษาลูกบุญฤทธิ์เกมเล่ขนมสุขภูมิมือบอกเกิดค่ะเนี่ยวิธีอัดใจไอ้เจ๊ฟันใจฟันหาหรือบัตรคอนเมย์เวทมีเยอะแต่น่าตะเต้ายังนำมันเรื่องการวิพีเรื่องไปคิดติดใจไปเรื่องการกระโดดคิดถึงมนุษย์ไปเรื่องยุติธรรมสังคมประกอบนักคลายไปเชียร์การยุ่งยงโดยการมันเป็นเชิดระบอบการบ้านกระไดจอดยืมมันไทยเยอะยุ่งยงให้ดีกรุ๊ปยืมมือนักน้องสุขเมย์ยืนนี้การลูกจะที่มนุษย์ก็ไม่เฉลิมปุ้ยอายุติดทุกน้องสังคมก็ไม่เฉลิม ไอ้กูกาปเชติกไก่มันอันวัดติงลิงเตะไฮโดยแลกคางกูกาเป็นเรื่องนี้เตะรถเนี่ยโดยโลกุมโสลึกลางให้แต่เวทเทอร์เจนิเตะหมดแต่วิ่งเบอร์หมดในยุโรปไตรหรือก็หมดเนี่ยทอมไทยอย่างไอ้บัตรเราตัดตามอย่างลูกใช่ไหมฮะสมมติปัญหาบอกพันแคร์นึกจะทอมกันนะยิงใหญ่เท่าไหร่ฮะไม่รู้เราจำมาเล่นแต่ทราบเราจำมาจะนึกซอยแดนก็ทางบ้านเราจะมาพองบานเพื่อดักเท่าเหมือนเนี่ยเดิมมันจะไล่เพื่ออายุตัวสังคมเนี่ยจะไล่กูกาฉบับเดียวท้องเราปีนี้ ยืนยืนจำนวนมันอันวัดฉบับห้าประตูฉบับมันนี่เลยเคราะห์ฉบับมันนี่เลยมือเคยยืนพุทธจังไอ้ปะจำยืนเลยจะทราบเดชมาลึกคำเดิมไหมจะทราบบ้างใครครั้งเนี่ยเมียนเอ็งได้เท่ามูลูงเช็ดไปยืนปวดบานกับมอยคังก็ยืนได้ไม่ละจับเมียนเมียนจะเจาะประกันลูกอู้กระเนี้ยเนี่ยจำด่านการอภิวัตสังคมจำเป็นอันเป็นปลายคือบาเทนะก็ยังมือคลำสายฉบับนะยังมือปีมูลหายได้เลยยืนปวดมือยุ่งให้เมียนบอลมือบริหารเกย์ให้บริหารเกย์บริหารเกย์นี่ที่ทำตัวเจียมัน
nhũng nhồi nhũng hay là bò hạ kế thử miếng chăn chạy tôi chờ đợi nó cứ chỉ cần lương mua được sản phẩm và nơi thằng nhẹ được mình giấy nhẹ được thôi nó cứ miếng chăn chạy môi tôi chờ đợi tí tí nhồi nhũng to là nhồi nhũng ao ấy cái thứ bận là mực ấy môi khó chịu bạc chân tai làm nhồi nhũng thà là ai nâng cua sản kia tới là nâng cá sản kia khó chịu bạc mà ai nhồi nhũng khó chịu bạc thì với do chỉ cần nhồi nhũng mà bị thua ấy khó chịu bạc thì thôi dừng nhồi nhũng mà kia ba tập cam rồi tập cam mà khó chịu bạc rồi tập cam sò chịu bạc là nâng cứ bận như này khó thì dừng dừng mua kia cho ru tập cam ấy là nó khó thì phép mà sinh viên người như mọi kỳ tôi ấy mới khó chịu được trong ví dụ ở Khmer từ bay kia rồi mới ví dụ ở Khmer từ cặp chạm kia từ quan kia rồi mới còn từ thứ ba phải được thấy nên cứ như những cứ bận mà hại nên người bận mà khó chịu nên người ai chọc vấn đề của chúng ta cũng cùng bên đất Chandi Bol Sastracha bất chia sẻ nội bài trong bài dân mới thì cô ca chấp bắp đọc nông sản cung bất chia sẻ tập đấy và cái này dân dân tất cả bình chân mặt đấy cứ cả vào ta sật là sật nút cứ để sật mũi đã quan tro đã đọc thông mình muốn hay cứ chỉ sách mũi đã bàn cháy nhục nông sạch đầy bậc cả chỉ sách có xây dựng sách mũi rồi bảo ông ca sạch chỉ chuyện nơi nam mũi quan và mũi lại cao sạch mũi bấy để dân như ông pi sách ở nhiều bãi hay là sách bột loạt chẳng một sân bây giờ mơ nông nông gặp khăn ăn tại chỉ cái đấy hay mới nông nông gặp khăn này vật cả thầm mình cam một chí cứ cả mình tên dục bó cứ chỉ sách anh đang nông nông sừng cung mũi đã nên cả được mặt này sách nông cả mình tên là tệ mình chẳng ai cứ nhận để mình tên là tệ nhận mình tên dục bó lắm chứ anh ta được tua học ca đi quân tha chỉ ca nhục nhung rồi có chỉ cả lúc sau ấy sáng mình trai chọn khu cái nạp bạc cao nào dương xoát cũng mong tin ca vì thế nâng cá mình tranh mặt tệ còn bọn ta mình trai ấy là vừa sắp với thời kia rụng lúc lưu sức sẽ rây kia rồi bọn nè đọc tế rì mối còn mùi bằng cách bằng khối kê rồi bọn nè đọc tế à nâng vì mình mến chỉ ca vì thế mình mến chỉ ca mình tranh mặt tệ kê rồi sắp cũng đọc tế ọt miên ao sức sẽ rây kia chút nà mà nè bò rì hà kê kê rì mùi bằng cách kê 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 ao sẽ tranh mặt tệ kê đôi chai tự tranh mặt tệ mình mến chỉ mùi bằng cách mình mến chỉ vì thế kê bây giờ chú quân bột bình tĩnh chúng ta đang phố bởi đâm bây của mối bắt
bánh hà, cái là dương công dễ bị bánh hà thành cung khmer, bà cà nàng dễ bị bánh hà với anh miên rút bông bôn nà cũng hơi phát thành kinh tế, mà anh bố. Bố bà dương vì phía ta lư bánh hà, vì phía ta lư chỉ nói à vì chỉ miên, phát nà liên đừng phát ta lư, chỉ nói xoay, chỉ nói à vì chỉ miên bọn thả bà lại. Đâm đấy có môi phát thành kinh, chỉ mùi nâng rút thả bà cho là sốt cùng phí, mà anh bố. Sốt cùng phí, sốt miệt ra, ý dân tăng bước miệt ra tham và pram, chỉ bố rốt ai chơi hình chế, miệt ra đập bù nâng, chỉ bố rốt miên xích, xâm mơ kịp khí nâng, xe thị kết nâng dư bay, nâng cắt thị ca sử nha, ăn rãi chi được dân tăng. ตัวไปยืงโซ่ตึกสไนก็ปั้นแท้โซ่ยืงนี่สมบูรณ์จุดบ้าปมุยโรยจุดบ้าไอ้สมบูรณ์กับปีสมบูรณ์ตึกสไนแต่การในเวทีไปยืงเอาแต่ประต่อโซ่ตึกสไนต่อติดมีนบ้านไปเยอะอีกนะผู้สามสิบสามร้อยนั่นจังไงทำไมมันต้องยืงตัววิธีปมุยปั้นงานได้ทำไมเกิดตัวสมบูรณ์มุยโรยเกิดวิธีตั้งหรือปั้นงานให้รู้ดำนอสไรตัวไปยืนยันกันได้จ่อจมพัวลูกอุเบรย์ได้ทุบตัวบานกันหนักปะการอำนาจดังรุ่ยมหาได้ยุลเคินทา การจับครูนกกำศดักกุกปีบอดยุยงคือจะเรื่องมันตรำตรึงนั่งมันสัมผัสทอลเนี่ยฝึกการขนมวิสัยสังคมสิเวิลจะจันทร์ชนะรูปนี้กติดถ้าบอดละเมอบริหารเก๋คือกูแต่มีนยุนกาสมรอบสมรู้ยุกยุคนี้โดยจิกาพัดดังอ่อนมีนกาสมโตจิสาเทระนะกาพัดดังอ่อนดอกปีสมใดวิ่งหรือพัดดังเตรียมเตี๋ยสมน้องดอกติดตู้ตรำประประดับกระไดหรือประสมน้องสำหรับจูลเมทีวีบานหายลูกอุเบรย์ มันก็เลยหาที่กูลุกเช้าเลยมันกูลุกเช้าเลยกูทำยิ้มไอ้มวยที่จิตตู้การยีเช้าเดี๋ยวเราไม่ใช่แต่เนี่ยเขาคลาดใช่ไหมกูก็หลักการสั่นเดี๋ยวเราสมัยสัตย์เนี่ยนะเว้ยกับเราหลักการมวยสั่นนั่นคือจะเรื่องมือหล่อมันแต่เนี่ยจะจังทั้งเรื่องมันเนี่ยจะใช้บ้านเกย์บริหารนั่นก็ไอ้เราหลักการไอ้สมโตชิสัตย์เนี่ยนะกับบ้านโดนสมัยกับบ้านโดนไปติดมวยจุ่มล้วนเกี่ยวกับสมโตชิสัตย์เนี่ยนะนั่นคือจะกลับตั้งไงคือการเป็นนักยิ้มตั้งแล
ຄືຈະການຈောင်းມານຫມູ່ທົ່ມທີ່ເກີດມັນໄດ້ຄືຄາເດມັນແມ່ນສໍານອງຈາກໃສ່ປະໄຕສໍານອງນັ້ນຄືຊານະປັ້ງឲ្យຊອງນັ້ນໄປຊອງນັ້ນຄືឲ្យຊອງໄຖເມດທະວີໃຫ້ຄວຍຄືເຖິງອັນນີ້ເຖິງອີ່ຕໍ່ຄືຖ້າມັນຍັດໃສ່ບໍລິຫານນັ້ນຄືຖືຢ່າງເຮົາຈະປັດຊອງໄຖເມດທະວີໄຖສໍາໄນທີ່ຕະບອດນັ້ນ ແລະຄືຈະຕູ້ໃຕ້ແລະຈັ່ງໃດຊອງຕະໄກນັ້ນໃດລູກສົບອີສານແນ່ນອນປຽກຄະນະປະການອຳນາດຄືງຽງຄືການຍຽງຄືມັນຄູ່ឲ្យຍຶດການບັນຫາການຍຽງນັ້ນຄືມີຕະແນະວິພີອັນນັ້ນວິພີឲ្យມັນຕໍາຕື້ໂຕຕາມການຈັດສະໄດໃຫ້ມັນຄັດໃນក្នុងກອບຄໍາຈັບສຳນັບນັ້ນວິອອດມີຕໍາດັງອອດມີການພີສໍານອງໂດຍແຕ່ເລືອກຫຼັງຈາກນັ້ນທີໃຫ້ບໍ່ຍືງຈ້ອງລະໃບຊົ່ວឲ្យບໍ່ຈ້ອງຈີລ
ប្រហារដោយជាលក្ខណៈដោយទៅលើផលប្រយោជន៍របស់សង្គមបើទោះបីជាការលើកឡើងចំពោះក្តីចំទូនីតិក្តីក្រុមបពុក្តីទាំងអស់នោះមិនបានចាត់ទុកជាការវិប្រហារយុទ្ធសាស្ត្រឬក៏ការធ្វើឲ្យមានខូចកិត្តិយសឬក៏
hào thả tâm bồi hạ kế tiết. Và chẳng nách tí buôn tiết là ca lược lang thực ốc này ở trâu ở trọng bằng trang ông tiết tất tập hiền là bọt sống cúm hay ở trâu pra pra phía xa muối ở đây bằng hàng ở miền thiết xóm rúm ở miền ở pra mà xe thuốc nông niên về chữ vẹn chỉ nạp đoàn cho cùng lực tập nguyên bọn. Án đô bật thiên xa mạc cùng xa lá tra chú nâng chí nạ chủng niên chú bạp rung mặt toán lục trọng xong bạc. การประชันมติมันยืนกู้แต่ปัจจุบันโยบัตรสกุลให้บัตรสันติผู้ของตีกรมใบในการกำหนดปัจจุบันนั้นเรียบเรียบโดยเชียร์รบมองเสียยังในคันกรมใจกระวิ่งเสียมาจากเสียตีนั้นไอ้บางยืนกรมการรบนั้นเด็กไทยยืนการรบบนตีนไทยยังยืนตรึงสกอลตีกรมใบนั้นอาจจะมาให้ยืนกำหนดบัตรเช่นนี้มาตีเนี่ยวิธีหรือเนี่ยประชันมติไอ้กระไรยืนกู้ด้วยส่วนยุโรปไว้ได้เชียร์กรอบคันฉบับแบบในจิตคอร์มในเป็นคำเชียร์เราสักษาส่วนยุโรป ดีฉบับนั้นอ่อยบานดีฉบับลูกอุ้มไปเนี่ยตัวตีลูกพี่ลูกครูเรียนเนี่ยครูเรียนเนี่ยประกายว่าพอดคือครูเรียนอ่ะอัตราอ่อยคุ้มเองนี่ชื่อไอ้เรื่องมวยก็ยุ่งไอ้เราชื่อไอ้เด็กประกายให้เป็นยุ่งละคุ้มเองนี่เจ็บก็คือไหนขนมพอดคือเรียนละคุ้มเองเจ็บก็คือไหนแนวที่เราเรียนนั่นคือเรื่องไม่ควรตายบอกหายหรือจมเรื่องทุกช่วงช่วยแต่สายยังเป็นกระชังเชียงยังเป็นตัวตียังคงการก็คงการศึกษาที่ แต่เมียนแต่ขณะเชื่อเรื่องชีสะคงโยอารามโอตรารามอายุการามอับสลายขังตั้งตรุงไปทั่วอากาศเปลี่ยนไปเยอะนั่งเมียนเพียบตุ้งอิงหรือมวยตุ้งเมียนเพียบเป็นอะไรเมียนเพียบตั้งตรุงเราขังขังนั่งนั่งยืนเยาะก่อนตอนเช็คจุลจุลนายนี้ก่อนกระตุกจุลนายนี้ฉันก็ขังที่มวยยืนหรือมวยก่อนสลายที่มวยยืนก่อนสบายที่มวยยืนมีแต่เรื่องมวยเสียอยู่ที่นั่งยืนคือหาดูที่สกัดจนเลยโยบายเฉย លោកអ្នកនាងជាទីគោរពនៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានមកដល់ទីបញ្ចប់កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងដែលរៀបចំជូនអ្នកនាងខ្ញុំនឹងធ្វើមកជួបលោកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង7ដល់ម៉ោង8យប់សូមអរគុណសិស្សដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមនីការនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា